សួស្តីបងប្អូននេះយើងវាយជំលាដើម្បីបរិចកន្លែងបហូរទឹកធាសាពីមុនទូចប្រយោគ27ហើយយើងកន្លះខែទៅមួយខែអីយើងត្រូវលាងអាងម្ដងសម្អាតម្ដងម្ដងទឹករីខ្មៅតែយើងបហូរលាងម្ដងសិនដល់ថាយើងដាក់អត់ទាន់បានលាងសម្អាតអីទេសធីក្នុងហ្នឹង50ក្បាលនេះបងប្អូនមានខ្យល់មិនអីយើងអត់ទាន់បានសម្អាតឥឡូវយើងសម្អាតសិន ភាសាកធាក្នុងនោះច្រើនអញ្ចឹងបងប្អូននោះកធានោះបងប្អូនហាក្បាលចឹងសម្អាតអាម្ដងយើងដាក់ខ្សាច់ដាក់អីទ្របបាតការពារវាលាកតបៅអីបាតអីអញ្ចឹងបងប្អូនអញ្ចឹងយើងនេះពីមុនពីមុនយក27នេះទេតែឥឡូវយើងវាយដាក់យក6ដើម្បីហូរលឿនហើយនឹងរៀបអាងសាថ្មីសាពីមុនយើងដាក់អត់បានរៀបអាងរៀបដាក់ខ្សាច់ដាក់អីទេបងប្អូន តែយើងដាក់បន្តបន្តតែឥឡូវយើងត្រូវការបហូរទឹកនឹងចោលហើយកាទេនេះអឺកន្លះខែហើយហើយឥឡូវយើងចាប់ផ្ដើមអឺបហូរទឹកចាស់ចោលឲ្យអស់ហើយយើងដាក់ទឹកថ្មីហើយយើងទ្របនៅខ្សាច់នៅបាតក្រោមការពារកាធាយរបួសតបៅបាតក្រោមអីចឹងបាតស្នុកក្រោមវាណាបងប្អូនណាOK អញ្ចឹងយើងទីទីយើងនឹងធ្វើរុនបហូរទឹកនេះដាក់ហុក វាស្រួលក្នុងការបហូរទៅឲ្យបានលឿនយើងដូរយើងផ្លាស់ទឹកអីឲ្យបានលឿនលឿនស្រួល OK បងប្អូនអញ្ចឹងវាប៉ុណ្ណឹងចាំមើលពេលដែលយើងបហូរអស់ហើយយើងបាតក្រោមហើយយើងក្រិចថាពីមុនយើងចិញ្ចឹមខ្យងខ្យងបើបងប្អូនខ្យងបើច្រើនច្រើនណាស់តែយើងចាប់ហូបអស់ច្រើនមួយចំនួនធំនោះខ្យងបើOK អញ្ចឹងវាប៉ុណ្ណឹងដល់ពេលយើង បហូរទៅអស់ហើយយើងនឹងថតវីដេអូមកតង់ទៀតបងប្អូនមើលទីក្នុងហ្នឹងសរុបទៅ50ក្បាល50មេពូជអឺឈ្មោះ12ញី38តែយើងនៅដាក់បន្ថែមទៀតសរុបនៅបន្ថែមឈ្មោលបន្ថែមតិចតួចទៀត5ក្បាលទៀតឈ្មោលញីយើងដាក់មកបានសរុប50ក្បាលឈ្មោលមិនបាន60ក្បាល20ក្បាលឈ្មោល គេយើងនៅថែមបន្តទៀតហើយឥឡូវយើងមកនេះដើម្បីអឺសម្អាតអាងលាងអាងនិងអឺរៀបចំអាងសាថ្មីសិនបងប្អូនណាOK អរគុណច្រើននេះបងប្អូនយើងចាប់ដើមសម្អាតបាតហើយនេះទៅអឺនេះសិតអាចខ្យងបងប្អូននេះធាយនោះដេកអស់នោះធាយដាក់ចោលអញ្ចឹងសិននោះនេះបងប្អូននេះ ធំបងប្អូនមិនតូចទេណាដាក់ដេកអញ្ចឹងសិនសរុបទៅ50ក្បាលមេពូជ50ក្បាលគុតមកហើយតិចតិចយើងក្រាដូចខ្សាច់ហើយខ្សាច់នេះដាក់ខ្សាច់នេះបងប្អូនខ្សាច់បោកខ្សាច់ម៉ត់ណាកុំដាក់ខ្សាច់ខ្សាច់គ្រើមបងប្អូនដាក់ខ្សាច់ម៉ត់ហើយដាក់ប្រហែលជាកន្លះទឹកទៅ8ហ៊ុនឬក៏អាចដល់មួយទឹកទៅសំខាន់វាក្រាបនៅក្នុងបាតនឹងបានអញ្ចឹងបងប្អូនតែនេះយើងបាញ់ទឹកសម្អាតយើងដាក់ខ្សាច់តែខ្សាច់កំងអត់ទាន់បានដល់ស្អែកគេខ្ញុំធ្វើអូបន្តបន្តការកាលអឺខ្សាច់ពីក្រោមអីណាបងប្អូនណាអ្នកថ្មថ្មអញ្ចឹងកុំឲ្យមានអសោះអាហ្នឹងវាធ្វើឲ្យកធាយវារបួស OK នេះរបូភ្លៀងមកអត់សាយចូលបងប្អូនភ្លៀងខ្លាំងហើយនៅអត់សាយចូលធ្វើអញ្ចឹងក៏បានមុនទៅថាបាំងខាងក្រោយនោះដែរតែអត់ជាបញ្ហាទេខ្ញុំឃើញភ្លៀងមកវាអត់សាយចូលដែរភ្លៀងខ្លាំងស្អីអត់សាយចូលផងនោះនេះខាងក្រោយហើយច្រើនបាទបាទវាកប់ខ្លួនឯងបងប្អូននេះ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 កាយកុំឲ្យផ្អាលសរុបទៅ50មេពូជធំធំបងប្អូនមួយ1គីឡូ1គីឡូជាងអាខ្លះដល់1គីឡូ2ខ្លះមានដល់1គីឡូ3ទៀតបងនេះធំបងធំបងប្អូនធំតែហ្មងអត់សាមេពូជបងប្អូនមេពូជ OK ចឹងយើងនឹងរៀបចំបន្តទៀតតែយើងបាញ់ទឹកសម្អាតសិន បាទបងប្អូននេះខ្សាច់យើងដាក់រួចហើយគឺយើងដាក់កម្ពស់អឺតែ5សង់ទីម៉ែត្រទេឬក៏ស្មើ5ហ៊ុនទេបងប្អូនហើយនេះយើងបើកទៅអាព្រឹកហើយបងប្អូនបើកចង់2ម៉ោងហើយយើងបង្ហូរទឹកចោលសារខ្សាច់នេះយើងអត់ដឹងថាជាខ្សាច់សមុទ្រឬក៏ខ្សាច់អឺស្ទឹងទេមូលហេតុអីភាសាខ្សាច់នេះវាខ្សាច់ល្អិតអញ្ចឹងបងប្អូនអញ្ចឹងយើងសម្រេចចិត្តថាបង្ហូរទឹកចោលហ្នឹងគេហៅថាលាងខ្សាច់ហ្នឹងចោល3 4ម៉ោងដែរយើងការពារកុំឲ្យបើសិនជាខ្សាច់សមុទ្រអីយើងដាក់ទៅវាអាចអាលៀកអាលៀកស្បែកឬក៏អាលៀកស្នោករបស់កាធាយអញ្ចឹងយើងបើក3 4ម៉ោងហ្នឹងគឺបង្ហូរចោលហ្មងណាបងប្អូនណាលាងវាបើយើងនិយាយមកលាងជាតិអំបិលលាងជាតិអីវាស្អាតណាបងប្អូនណាអញ្ចឹងយើងបង្ហូរចោល3ម៉ោង4ម៉ោងហើយអញ្ចឹងយើងបិទទៅទីទៅយើងបិទចោលហើយយើងអឺដាក់ចោលកម្ពស់ទឹកដាក់5ទឹកដោយសារអាងយើងទៀបដែរបងប្អូនណាយើងដាក់5ទឹកហើយបានយើងហ្នឹងកាធាយកាធាយនៅនៅខាងនោះកាធាយដាក់ចូលទៅក្នុងនេះហ្នឹងបងប្អូនធ្លាប់ឃើញហើយ OK អញ្ចឹងយើងតិចទៀតយើងបិទរុននេះហើយដោយសារយើងបង្ហូរចោល3 4ម៉ោងដែរហើយ OK អរគុណនេះបងប្អូនយើងរៀបចំរួចហើយក្នុងហ្នឹងមេពូជរហូតដល់50ក្បាលមេពូជឥឡូវរៀបចំរួចអស់ហើយដាក់ទឹកដាក់អីអស់សារថ្មីវិញអស់ហើយហើយអឺមើលទៅកាធាយវាមានសុខភាពល្អ OK។